សួស្តីបងប្អូនថ្ងៃនេះនឹងខ្ញុំសូមលើកយកនៅមុខម្ហូបមួយទៀតដែលមានឈ្មោះថាឡុកឡាក់ពិសេសចាឥឡូវនេះសូមបងប្អូនទៅមើលគ្រឿងផ្សំទាំងអស់គ្នាតើមានអីគេខ្លះគ្រឿងផ្សំទី1មានដូចជាខ្ទឹមសម្ទេសក្រហមផ្កាកណ្ណាពណ៌ខៀវម្ទេសក្លោក្រហមជីវ៉ាន់ស៊ុយសាច់កូនច្រាមពោតបារាំងខ្ទឹមបារាំងនិងប៉េងប៉ោះចាចាឥឡូវសូមបងប្អូនទៅមើលពីរបៀបធ្វើទាំងអស់គ្នា